អូកងប៉ុនប៉ុណ្ណានៃអូស្រែកងស្រែកងទលាបាទកងចាប់ដើមត្រោះទឹកជើពេកទៅស្ងោមែនឆ្ួយຕ້ອງស្ងោទាំងអស់មែនទាំងអស់គ្រប់អីទឹកប៉ុណ្ណឹងឃើញតារកបាយឯងមីងអើយបាក់គាត់អើយចង់បានឡាយចង់បានវីដេអូอ
ួចរាល់